Yes អត្ថបទថ្ងៃនេះបកស្រាយបំភ្លឺរឿងអ្នកមានធ្វើអ្វីក៏សមអ្នកក្រធ្វើអ្វីក៏ខុសឆ្គងពាក្យនេះគឺជាពាក្យអប់រំព្រានប្រដៅហើយអ្នកក្រងាកទៅលេចកើតជើងត្បូង4ទិសនឹងគឺឆ្កមឆ្កងទាំងអស់គឺមិនសមទាំងអស់យ៉ាមានលេចកើតជើងត្បូងលេចកើតជើងត្បូងអ្នកក្រមានអង្គុយក្នុងឡានអង្គុយឲ្យស្ងៀមហើយដាក់ខ្សែក្រវ៉ាត់អត់ដាក់ខ្សែក្រវ៉ាត់ទេនឹងមានពិន័យ$110យ៉ាគាត់អង្គុយគាត់ដាក់ខ្សែក្រវ៉ាត់តែអត់ដាក់ពិន័យ100$110